ប្រហែលប្រកួតចុងក្រោយធ្វើអត់សូវបានល្អហើយសប្តាហ៍នេះមកប៉ះដៃគូចាស់ជាមួយនឹងដៃគូចាស់របស់ក្រុមចំណាយអាយុយ៉ាងណាដែរបងបាទសម្រាប់ខ្ញុំអត់អីបាទខ្ញុំនៅតែអត់អីសម្រាប់ខ្ញុំណាតែឆ្នាំចាញ់យើងមើលអត់ឃើញទេចាញ់មើលឃើញតែដល់តែអីបាទខ្ញុំអត់ចេះខ្លាចទេតែណាស្ពៃរបស់គេអរិទ្ធរៀបរាប់អាប្រកួតចុងក្រោយនៅចូលកន្លែងណាពិបាកបោកយីបោះផងការប្រកួតហ្នឹងទៅទីស្ទុះទៅថែមមួយជើងឬក៏អាប្រកួតចុងក្រោយមិនប្រកួតគុតចុងក្រោយនេះដូរគ្នាដូរមក5និយាយទៅខ្ញុំវាយម្កែងចូលម្កែងខ្ញុំឃើញថយស្រុតគឺខ្លាចតែខ្ញុំដេញដេញទៅចូលគប់គេបាត់បាទខ្ញុំទាត់ទៅស្របមួយជើងមកវិញចុំដាក់ទៀតចូលម្កែងតែលើកនេះដៃគូនេះស្គាល់ហើយស្គាល់អញ្ចឹងហើយគិតថាមិនដៃមកទៅអាចចប់ទឹកឯគូនឹងគូនឹងតាមមើលអត់នេះហ៎បើមានឱកាសបដាច់ដូចគ្នាប៉ុន្តែយើងគាត់ស្មាតខ្លួនឯងថាអាចចប់ទឹកឯងមែនទេមានអត់អាចស្មាតបានអានេះជាក់ស្ដែងលើសង្វៀនណាជាក់ស្ដែងលើសង្វៀនប៉ុន្តែមានបានមើលការប្រកួតរបស់គាត់មួយរៀមច្បងយើងគឺព្រមសំណាំងបាទមើលមើលគាត់អត់ធ្វើអីមែនមើលមកបាញ់ការព្រៀងខ្លួនយ៉ាងណាដែរព្រោះខ្ញុំឃើញអា fan គុណខ្វាយយើងគាត់បារម្ភនៅពេលដែលកីឡាករចូលភ្ជុំអញ្ចឹងណាភិកច្រើនគឺគាត់ទៅស្រុកទៅអីចឹងទៅសម្រាប់អាថៃរ៉េតនៅតែហាត់ត្រៀមសម្រាប់ការប្រកួតឬយ៉ាងណាខ្ញុំនៅតែហាត់មកអត់ភ្ជុំឆ្នាំនេះអត់បានទៅអូភ្ជុំហ្នឹងឆាចោលមកចោលចាំវាយហើយចាំទៅស្រុកបាទឆ្នាំនោះអត់មានបាទប៉ុន្តែមួយទៀតម្ដងនេះទីចវាយគីឡូច្រើនដែរប្រេតនៅតែច្រើនដែរនៅច្រើនដែរអត់ចង់បញ្ចុះទេចង់យកគីឡូធំមកអត់ទេបញ្ចុះតាំងចូលតែជុំនឹងទៅមីងអត់ព្រួយខ្លាចចុះធ្វើគីឡូឲ្យគាត់ហ្នឹងហើយមិនចេះបារម្ភយូរហ្នឹងបារម្ភរឿងហ្នឹងបាទអាមីងក្តៅធ្វើបានធ្វើបានគីឡូចិនវៃស៊ីនទីមចិនវៃចិនវៃប៉ុន្តែមិញគឺណាត់គ្នាគឺវាយគីឡូ75សម្រាប់រឿងនេះណាបាទដល់ពេលវាយគីឡូធំវាពិបាកសម្រាប់យើងឯងហត់ឬក៏មិនដែរពេលឡើងគីឡូអញ្ចឹងវាយគីឡូធំវាពិបាកច្រើនណាស់ព្រោះវាធំធំចូលមកដូចយេយេវាយមកប្រកួតនៅតែយ៉ាងល្អប៉ុន្តែនេះអត់តន់ស្វាមអីអត់តន់ស្វាមមកណាមកអត់ចាំស្វាមណាមកប្រកួតវាប្រកួតឯងខ្ញុំចុះវាយគីឡូខ្ញុំចុះវាយគីឡូធំហើយប៉ុន្តែឥឡូវនៅទទួលមកប្រកួតទៀតបាទមកប្រកួតឥឡូវមកខ្ញុំវាយម្ដងមកប្រកួតវាប្រកួតវាយ75មានពិបាកធ្វើគីឡូខ្លាំងឬមិនទេអត់ទេអត់ប្រមាណតែអញ្ចឹងធ្វើអត់ចុះចុះតែនិយាយថាមេឃវាមិនឡើយផងអត់ឡើយផងមកខុសព្រឹកឡើងភ្លៀងអត់ហ្នឹងក៏ព្រឹកមិញក៏ងើបមករៀបចំរត់ដល់ពាក់កណ្ដាលផ្លូវហ្វូមកឲ្យមិនគិតធ្វើមិនចាយតែសម្រាប់ការប្រកួតនេះនៅតែកាច់ដូចមុនអត់ដែរឡើយបាទនៅវាយហ្នឹងតែសារនេះរឿងចៃទេខ្លះហើយចេះកាច់កាច់គេដាក់មកគាត់ចេះកាច់ចូលគប់គេដូចកាលមុនហ្នឹងបាទចូលគប់អញ្ចឹងមានអីនិយាយទៅកាន់ fan 5ផ្ញើគាត់ទៅសម្រាប់ការប្រកួតព្រោះរស់ដងក្រុមគុំខ្មែរធ្វើនៅវិញស្រីអញ្ចឹងលើកនេះគឺបាទធ្វើនៅកន្លែងស្ថានីយ៍ផ្ទាល់វិញបាទខ្ញុំស្មពោពុកម៉ែបងប្អូនទូផលិតផលខ្ញុំឯណាជួយគាំទ្រខ្ញុំបាទហើយខ្ញុំអរគុណដល់ស្ថានីយ៍ទូតតកនៅតែណាផ្ដល់ឱកាសឲ្យខ្ញុំប្រកួតជាអ
តបតបហ្នឹងគេនិយាយអត់សូវចេញទេតវ៉ៃលះអត់ទៅចេះនិយាយអរគុណច្រើនរេតអរគុណ